ាបឋមខ្ញុំព្រះករុណាសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះសង្ឃគ្រប់ព្រះអង្គដោយសេចក្តីគោរពអំពីខ្ញុំព្រះករុណាសូមចម្រើនពរដោយញាតិញោមជាពុទ្ធបរិស័ទទាំងក្នុងនិងក្រៅប្រទេសដោយសេចក្តីរាប់អានខ្ញុំព្រះករុណាអាត្មាភាពព្រះនាមថាផានរិនជាសាមណសិស្សថ្នាក់ទី2នៃសាលាពុទ្ធិកបឋមសិក្សាវត្តប្រាសាទនៅខ្មៅអញ្ចឹងថ្ងៃនេះដែរអាត្មាភាពសូមអាននៅរឿងមួយដែលមានឈ្មោះថាសុគរៈប្រែតសំរួមកាយតែមិនសំរួមវាចាក្នុងបេដកលេខ56ទំព័រទី2ការព្រះបរមសាស្តាទ្រង់គង់នៅវត្តវេលវ័នចិត្តក្រុងរាជក្រឹសទ្រង់ប្រារព្ធប្រែតដែលមានមាត់ដូចជាមាត់ជ្រូកបានឮមកថាក្នុងអតីតកាលក្នុងសាសនានៃព្រះដ៏មានប្រភាកទ្រង់ព្រះនាមថាកស្សបៈមានភិក្ខុមួយអង្គជាអ្នកសំរួមកាយតែមិនសំរួមវាចាបានជេរប្រតិចនៅភិក្ខុទាំងឡាយលុះអស់ជីវិតទៅក៏បានកើតក្នុងនរកអស់មួយចន្លោះនៃព្រះពុទ្ធលុះចោះតេចនរកនោះហើយដោយសេះសល់ផលវិបាកនៃកម្មនោះឯងក៏បានមកកើតជាប្រាតក្នុងពុទ្ធបាទនេះត្រូវសេចក្តីស្រេកឃ្លានបៀតបៀនអាស្រ័យនៅនឹងនីជាងភ្នំកច្ចកោតចិត្តក្រុងរាជក្រឹសកាយរបស់ប្រែតនោះមានពណ៌ដូចជាមាសប៉ុន្តែមាត់របស់ប្រែតនោះមានមាត់ដូចជាសត្វជ្រូកលំដាប់នោះព្រះនារតៈដែលអាស្រ័យនៅនីជាងភ្នំកច្ចកោតបានធ្វើសរីរកិច្ចតាំងពីព្រឹកព្រលឹមប្រដាប់បាតនិងជីវរកំពុងត្រាច់ទៅកាន់ក្រុងរាជក្រឹសដើម្បីបណ្ឌបាតក៏បានឃើញប្រែតនោះក្នុងចន្លោះផ្លូវការនឹងសួរអំពីកម្មដែលប្រែតនោះធ្វើហើយទើបពោថាកាយទាំងមូលរបស់អ្នកមានពណ៌សម្បុរដូចជាមាសមានរស្មីភ្លឺស្វាងគ្រប់ទិសទីតែមាត់របស់អ្នកវិញដូចជាមាត់ជ្រូកតើអំពីភពមុនអ្នកបានធ្វើអំពើដូចម្តេចប្រែតនោះត្រូវប្រតិរៈសួរអំពីកម្មដែលខ្លួនបានធ្វើយ៉ាងនោះហើយទើបតបថាបបិទ្ធព្រះនារតៈខ្ញុំជាបុគ្គលបានសំរួមកាយតែមិនសំរួមវាចាព្រោះហេតុនោះបានជាខ្ញុំមានសម្បល់បែបនេះដោយលោកម្ចាស់ឃើញស្រាប់ហើយខ្ញុំមានទ្រង់ទ្រាយដូចជាមនុស្សមានសម្បល់ដូចជាពណ៌មាសប៉ុន្តែមានមាត់ដូចជាមាត់ជ្រូកប្រែតត្រូវប្រធិរៈសួរយ៉ាងនេះហើយការនឹងឆ្លើយសំណួរបានធ្វើសេចក្តីនោះឲ្យជាហេតុហើយដើម្បីជាដាស់តឿនដល់ប្រធិរៈនោះទើបពោថាបបិទ្ធព្រះនារតៈដ៏ចម្រើនព្រោះហេតុនៃកាយរបស់ខ្ញុំនេះមួយកំណាត់ខាងលើចាប់តាំងពីកចុះទៅមានទ្រង់ទ្រាយដូចជាមនុស្សចំណែកឯមួយកំណាត់ខាងក្រោមមានទ្រង់ទ្រាយដូចជាសត្វជ្រូកដូចលោកម្ចាស់បានឃើញស្រាប់ហើយព្រោះហេតុនោះខ្ញុំសូមដាស់តឿនដល់លោកម្ចាស់ដើម្បីជៀសវាងសូមលោកម្ចាស់កុំធ្វើបាបដោយមាត់កុំមានមាត់ដូចជាមាត់ជ្រូកលំដាប់នោះព្រះនារតៈក៏ត្រាច់ទៅបណ្ឌបាតក្នុងក្រុងរាជក្រឹសលុះត្រឡប់មកវិញខាងក្រោយភត្តកិច្ចក៏បានក្រាបទូលរឿងនោះចំពោះព្រះសាស្តាដែលកំពុងគង់នៅកណ្ដាលនៃបរិស័ទទាំង4ពួកព្រះសាស្តាត្រាស់ថានារតៈកាលពីមុនតថាគតធ្លាប់ឃើញប្រែតនោះហើយកាលនឹងទ្រង់ប្រកាសទោសដល់លិមួកដោយអកអនេកបរិយាយដែលអាស្រ័យដោយបច្ច័យទុច្ចរិតនឹងអានិសង្ឃនៃវច្ចីសុចរិតទើបទ្រង់សម្ដែងធម៌ព្រះធម៌ទេសនានោះក៏បានសម្រេចប្រយោជន៍ដល់បរិស័ទជាច្រើនដោយប្រការដូចនេះ